សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំទាំងអស់គ្នាមកលេងកន្លែងថ្មីនៅក្បែរពេញយើងហ្នឹងគឺនៅអមលាងនេះហើយយើងទៅមុខទៀតយើងនឹងទៅជ្រាវហើយទីហ្នឹងមានទេសភាពស្អាតទាំងអស់គ្នាបើថ្ងៃណាទៅនេះអាចមកលេងនៅចុងសប្តាហ៍បានហើយខ្ញុំនឹងនាំទាំងអស់គ្នាទៅមើលទស្សនានៅទេសភាពនៅជុំវិញនឹងទាំងអស់គ្នាតែមុនទៅបានដំបូងយើងត្រូវធ្វើការចាក់សាំងជាមុនសិនទាំងអស់គ្នាដែលខ្ញុំធ្វើដំណើរពីជីពីក្រុមស្ពានជួយច្បារនៅជ្រុងកាត់ស្ពានបាឡេហ្នឹងគឺយើងទៅត្រង់រហូតតាមផ្លូវដែលយើងជិះទៅខាងភ្នំឧដុង្គអីទាំងអស់គ្នាហើយយើងធ្វើដំណើរទៅត្រង់រហូតទៅមានស្ពានមួយដែលយើងអាចធ្វើការឡើងទៅយើងជិះខាងក្រុមស្ពានហ្នឹងបន្ទាប់មកយើងធ្វើដំណើរទៅត្រង់ទៀតហើយយើងក៏ឃើញខាងនោះគឺទាំងអស់គ្នាដឹងអីអត់គឺភ្នំឧដុង្គដែលផ្លូវហ្នឹងគឺយើងជិះទៅខាងផ្លូវដែលយើងទៅខាងភ្នំឧដុង្គហ្មងណាហើយយើងទៅត្រង់រហូតថ្ងៃហ្នឹងគឺនិយាយថាមានស្អាតសាហាវហើយខ្ញុំថតតែវីដេអូថ្ងៃហ្នឹងហើយបន្ទាប់មកគឺយើងចង់ទៅត្រង់ក៏បានឬក៏យើងធ្វើការបត់តាមផ្លូវដែលយើងទៅខាងឧដុង្គទាំងអស់គ្នាដែលមានវត្តមួយនៅខាងឆ្វេងដៃហ្នឹងតែពួកខ្ញុំពេលទៅហ្នឹងគឺខ្ញុំធ្វើការបត់ខាងក្បែរវត្តហ្នឹងហើយពួកខ្ញុំជិះទៅតាមផ្លូវដែលយើងទៅខាងឧដុង្គហ្នឹងទៅត្រង់រហូតតាមផ្សារតាមគេហ្នឹងជីក៏មុំវិញមែននេះយើងជិះហួសផ្លូវដោយសារច្រកហ្នឹងវាទូចវាបាំងតាមពិតពួកខ្ញុំចំណាំថាកន្លែងនេះមានវត្តចឹងហើយបានបត់តែដោយសារជិះហួសទៅក៏ត្រូវមើល map ដងទៀតហើយយើងជិះទៅនិយាយទៅត្រង់រហូតមកត្រង់រហូតទៅក៏ដល់កន្លែងនេះដូចយើងជិះទៅគិរីរំចឹងមានផ្លូវបត់ខាងស្ដាំយើងបត់ស្ដាំគឺមានផ្លូវអីញ៉ាំនៅនឹងហើយយើងទៅត្រង់ទៀតនិយាយទៅផ្លូវហ្នឹងគឺស្រួលហមទាំងអស់គ្នាបើសិនជាទាំងអស់គ្នាច្បាស់អីអាចធ្វើការមើលតាម map សកូអីដូចពួកខ្ញុំទៅក៏បានដែរហើយទេសភាពគេនៅនឹងគឺស្អាតហ្មងទាំងអស់គ្នា fresh សាហាវនឹងគេចង់រៀនដាក់អីទៅនឹងក៏បាននិយាយទៅស្អាតជាងគំនូរឆ្ងាយទាំងអស់គ្នាយើងនិយាយថាយើងមើលទៅក៏ព័ទ្ធជុំវិញយើងហ្នឹងគឺទៅដល់ភ្នំហ្មងហើយខាងនេះគឺគេ farm ដែលមានជីវិតអីតែពួកខ្ញុំបានទៅលេងកន្លែងហ្នឹងទេពួកខ្ញុំដែលទៅខាងជ្រាវហ្នឹងហ្មងនិយាយទៅចូលដល់តំបន់គេគឺទៅចាក់ចិត្តសាហាវហ្មងទាំងអស់គ្នាបន្ទាប់ពីថតហុកលេងហើយយើងក៏ធ្វើដំណើរឆ្ពោះទៅតំបន់ទឹកធ្លាក់ជ្រាវហ្នឹងហ្មងដែលមុននឹងនេះហ្នឹងគឺយើងត្រូវធ្វើការផ្ញើម៉ូតូនៅខាងក្រោមហ្នឹងសិនហើយយើងធ្វើការឡើងទៅខាងលើដើម្បីអង្គុយញ៉ាំបាយមើលទឹកជ្រោះអីចឹងណាហើយទូរស័ព្ទអស់ថ្មហើយអត់បានថតអានទេសភាពខាងលើហ្នឹងសោះហើយញ៉ាំបាយហើយក៏នាំគ្នាត្រឡប់មកវិញហើយផ្លូវហ្នឹងរៀងអល់តិចទាំងអស់គ្នាតែអត់អីទេទីគេចាក់គ្រោះអញ្ចឹងទាំងអស់គឺស្រួលហ្មងហើយទាំងអស់គ្នាទៅលេងលំហែនៅនឹងបានជិះតែ2ម៉ោងជាងពីពេញយើងហើយវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេ so bye